Ok, số đây ông bố mình ta dây một chủ với sợ lấy tốt xa chỉ tì cổ rụp sơ lánh ngày nâng vần một chục nhầm ba tiết ái hay ngày nâng dương mình copy ngày một bồn tế dương nâng chạy rùm lấy khní âm pi ca đi sai đục hiệp nâng nông ở Photoshop hay có chia sai bằng đáy xong đạp xâm lấy đùm khám xanh đã cho nông video với ní hay nhận ở hiện đăng ấy thằng nó sọc lại cho nó bật cứ mình xâm lấy cho ra mình tên để chia xâm lấy món tia cô cái xâm lấy của mình pro line kia xâm lấy là cô sẵn sạp chẳng chỉ vô rụp môi đây dương từการดีไซน์เยอะมาดีไซน์แต่มาดอนเนี่ยนักเนี่ยให้รูปนี้คือจีรูปรสอาร์ตเนี่ยได้คือการมันเต้นภาษาของไอ้ปีใหญ่โอเคนักเนี่ยchẳng như dòng men mùi máu làm bài đi sáng chắc như banรูปmùi ní máu hay nè nó khi mưa tới cứรูปแบบเสร็จคลังมันเต้นchẳng được bây giờ dân ban rút xe tăng máu dân cua tăng thay dân thời vô bay cái map na vô mà đã đái mình men rút xe thay dân xe thì vô bay cái map hai hai bay hai số bay là cái nào sập bài vô mà đã nó té chẳng dân bật cọt chỉ tới vô bay cái nè là ló xong cho môi nâng cà xe rồi bỏ dưỡng ok men đôi tha trong riêng xe ta chiêng bọt xe thấy nè trong riêng soi cả ai thế ok rồi dân tới rồi bay cái đó hay background nó nó nhầm đòn vô một pico gọi là thế nhầm đòn vô một channel mình tên hay dừng mình mà còn hay vô background là sạ xong bàn ưu tế chẳng dừng từ được background tiền ở nia ok chẳng nhầm miền background channel nên ở nia còn tay nhầm mưa rồi background là để sạ xong chỉ mỗi lúc kiếm chẳng dừng mình mang cho đạt lại tí bây giờ mình vô background màu ở channel mình tíchដើម្បីធ្វើការពូកងគ្នាប្រៀបធៀបគ្នាថា background មួយណាដែលស័ក្តិសមជាមួយនឹងរូបភាពរបស់យើងអញ្ចឹងណាអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំនឹងចំណាយពេលបន្តិចដើម្បីអ្នកគ្នាជ្រើសរើស background អង្គុយជ្រើសរើស background មិនមែនថាចង់ design រូបភាពស្រាប់តែបាន background មកព្រាមស្អាតព្រាមអញ្ចឹងទេយើងត្រូវតែចំណាយពេលអង្គុយរើស background ដែរអ្នកគ្នាព្រោះបើតាមពេលអ្នកនរគ្នាធ្លាប់មើលវីដេអូគេផ្សេងអីឃើញតែគេ design ឲ្យព្រាមស្អាតព្រាមលឿនមិនចឹងទេអ្នកគ្នាគេបានចំណាយពេលរួចហើយក្នុងការជ្រើសរើស background នោះអញ្ចឹងយើងក៏ត្រូវតែរៀនចំណាយពេលហើយខ្ញុំមិនមែនចង់មកអូសបន្លាយវីដេអូឲ្យវែងឆ្ងាយនោះទេគ្រាន់តែចង់បង្ហាញដល់អ្នកគ្នាឲ្យដឹងថាការ design គឺត្រូវអង្គុយរើស background អញ្ចឹងត្រូវអង្គុយរើសរូបភាពអញ្ចឹងអូខេអញ្ចឹងខ្ញុំយក background នេះមកមួយអ្នកគ្នាហើយខ្ញុំគាត់សាកតេស្តមើលណាគាត់ថាដាក់មកតេស្តមើលសិនថាវាស័ក្តិសមនឹងរូបភាពនឹងអត់វាអាច design ទៅល្អអត់វាមិនថាឬមិនល្អឬមិនល្អអីទេទេយើងក៏កែពណ៌ឲ្យស៊ីជាមួយគ្នាទៅវាអាចមើលទៅវាចូលភ្នែកដែរទេប៉ុន្តែយើងមើលទំនងវាមានអត្ថន័យ set ខ្លាំងអត់ចឹងណាចង់បាន set កម្រិតណាចឹងទៅយើងដាក់ background ឲ្យ set កម្រិតហ្នឹងដែរទៅអូខេចឹងខ្ញុំយក background នេះមកមួយទៀតអ្នកនាងអូខេហើយយើងមកប្រៀបធៀបគ្នាមើលថាតើ background មួយណាដែលយើងអាចទទួលយកបានអូខេ Control T ទាញចាប់ទាញវាឲ្យស្មើនឹងគ្នាហើយសារខ្ញុំទាញបានស្មើទេដោយសារថា keyboard ខ្ញុំកៀងអស់ហើយហើយសម័យនេះសម័យ COVID អ្នកនរគ្នាពិតជាពិបាកទៅជាងមែនតើខ្ញុំពិបាកចេញចូលក្នុងការធ្វើដំណើរណាឥឡូវនៅតែផ្ទះនេះអូខេយក background នេះមួយទៀតមកដាក់មកនេះស័ក្តិសមអត់ជាស្រ័យផងដែរបើសិនជាខ្ញុំធ្វើវីដេអូទៅមានការយឺតយ៉ាវឬក៏ទាញទៅវាមានខុសខាតកន្លែងណាអីអានឹងជាស្រ័យផងដោយសារតែម៉ៅខ្ញុំក៏រៀងកៀង keyboard ក៏រៀងកៀងអត់ដែរអញ្ចឹងអត់អាចធ្វើឲ្យវាដើរទៅរលូនដើរទៅលឿនយកតែម្ដងទេអូខេអញ្ចឹងយើងសាកគូកងមើលមួយណាសំណងជាងក្រាស់មួយនេះគឺសមណាស់គ្នាអានេះសម្រាប់ខ្ញុំណាម្នាក់ហ្នឹងខ្ញុំមិនដឹងទេអញ្ចឹងយើង select វាសិន select វាយកពាក្យកណ្ដាលហ្នឹងដើម្បីយើងយក blur ដាច់ណាគ្នាអញ្ចឹងយើងយក filter មកអូខេអញ្ចឹងយើងត្រូវដាច់ពីក្រោយហ្នឹងទៅយើងមើលរូប main យើងពីមុខនេះឲ្យវាច្បាស់ឲ្យយើង focus ឲ្យវាច្បាស់បន្តិចទៅព្រោះយើងលំអិតទៅលើ main set របស់យើងទេមិនមែនលំអិតទៅលើ background ហ្នឹងទេអញ្ចឹងបើយើងដាក់ទៅជាប់ background ទៅវាអត់ទៅជាល្អសមមើលអញ្ចឹងណាវាអត់សូវជាស្អាតអញ្ចឹងទៅយើង control J ដើម្បីយើង copy រូបភាពយកមកកែពណ៌ជិះវៀងការកែខុសទៅយើងអស់រូប original ដើម្បីកែ
tuy nhiên cái pó nó ở phía sạ xong cho môi nâng background bật menរូបភាពយើង share ដែរប៉ុន្តែ color របស់យើងអត់ត set ទេអញ្ចឹងការស្រី color ស្រីពណ៌អីក៏ត្រូវធ្វើអញ្ចឹងដូចគ្នាដែរបងប្អូនគ្នាទាំង color ក្នុងរូបភាព poster ក៏ដូចជា color នៅក្នុងរឿងអីផ្សេងៗដែរមិនមែនថារឿងបុរាណរឿងអីសម្រាប់ដាក់រូបភាពរូបដាក់ color អី high អីទៅមើលទៅវាអត់ចូលភ្នែកទេអ្នកគ្នាឥឡូវខ្ញុំចង់ដាក់ពលឺមួយវាក្រោយយើងនឹងសេរីយកពលឺនេះពលឺពីភ្លើងអំពូលមកអញ្ចឹងយើងកុំដាក់ color ដែលភ្លឺចិញ្ចាចពេកអញ្ចឹងយកអាពណ៌ដែលដូចពណ៌របស់គេមកបើ background គេ set ហើយយើងដាក់ពលឺភ្លើងគឺទៅតាមនឹងមកអូខេអញ្ចឹងខ្ញុំដាក់ខាងក្រោមរូបភាពវិញដាក់ពីក្រោយមើលវាទំនងអត់អូខេយើងថយ opacity បន្តិចមកមើលទំនងហ្នឹងគ្នាអូខេប៉ុណ្ណឹងខ្ញុំគិតថាវាទៅទំនងដែរតែមិនដឹងទៅដាក់រូបអីថែមទៀតទេឥឡូវខ្ញុំសាកទៅ download យករូបមិនកាន់ឆាត់អានេះគឺ page របស់ខ្ញុំនេះហើយខ្ញុំសាកដាក់ main with umbrella មកយក main កាន់ឆាត់មកតាមពិតយើងយកគាត់ដាក់បាំងកាមេរ៉ាលក្ខណៈថាព្រាលរូបភាពព្រាលពីមុខកាមេរ៉ាអញ្ចឹងណានេះអញ្ចឹងវាជាសមោលដែលយើងមើលមិនឃើញមិនដឹងថារូបនឹងជារូបអីផងទេប៉ុន្តែគាត់ថាយើងយកមកវាឲ្យស័ក្តិសមផងអញ្ចឹងយើងត្រូវតែចូលដល់មកអញ្ចឹងខ្ញុំគ្រាន់តែចង់បង្ហាញដល់អ្នកដឹងថាការយករូបភាពមក design មិនមែនមានរូបភាពស្រាប់ៗយកមក design នោះទេយើងក៏ត្រូវតែអង្គុយទៅរករូបភាពណាដែលស័ក្តិសមដែរអញ្ចឹងសម្រាប់អ្នកដែលរៀន design ថ្មីក៏ត្រូវដឹងពីចំណុចអស់ហ្នឹងដែរហើយការ design មិនមែនថាយើងគ្រាន់តែចាប់រៀនភ្លាមយើងអាចដឹងថាអានេះវាដាក់ទៅសមនេះទៅសមវាយើងគូក្បាលយើងពិតជាមិនទាន់ចាប់ដល់ចំណុចហ្នឹងទេបើមិនជាយើងទៅតែរៀនអញ្ចឹងណាអូខេអញ្ចឹងយើងត្រូវតែយករូបភាពមកដែលតំណងវាមើលយើងទៅដឹងថាលក្ខណៈតំណងដែរហើយយកមកគុំគ្នាសាកមើលបើមិនជាវាសមយើងយកតែបើមិនជាមិនសូវជាសមទេយើងខ្វែងចោលហើយទៅរករូបភាពមួយទៀតមកដាក់អញ្ចឹងយើងអង្គុយសង្កេតមើលថាបែបណាទៅផ្សំបែបណាទៅផ្សំហ្នឹងទៅអូខេឥឡូវខ្ញុំបានដល់រូបមែនមកហើយបែបកាន់ឆាត់មកហើយអញ្ចឹងយើងដាក់រូបហ្នឹងពីលើមកហើយទាញវាធំតិចមកដើម្បីយើងដាក់ពីលើទៅវាឃើញរូបភាពព្រាលពីមុខយ៉ាងហ្នឹងណាអ្នកនេះហើយមិនដឹងថាសមឬមិនសមទេយើងគាត់ដាក់មើលសិនទេយើងថាមិនសមទេមិនសមយើងខ្វែងចោលតែម្ដងអូខេអញ្ចឹងយើងដាក់មកអញ្ចឹងហើយយើងកាយពណ៌តិចមកកុំឲ្យភ្លេចអញ្ចឹងខ្ញុំច្រឡំមើលចូលគ្នាបាត់ហើយខ្ញុំចង់ select 2ប៉ុន្តែវាស្ដាប់កើតថាតែបតង C keyboard C ហ្នឹងគឺទាំងអូខេយើងបន្ថយ opacity តិចមកយើងយកទៅ small គ្នានេះគឺមើលដឹងថារូបអីទេប៉ុន្តែយើងយកឲ្យវាថាឲ្យគ្រប់ចឹងណាកុំឲ្យវាចង់បាន small បែបនេះស្រាប់តែយកចេះគាត់ថាគូអាហ្នឹងសម្រាប់អ្នកដែលធ្វើការចង់បានលឿនទេអាហ្នឹងប៉ុន្តែជាមួយនឹងការចាប់យកចំណុច perfect បើសិនជាយើងមានជាលក្ខណៈក្រុមហ៊ុន business អីមួយគេនឹងលំអិតជាងមែនតើហើយអារឿងសមោលអីតិចតួចហ្នឹងក៏គេប្រកាន់ដែរគេអត់អាចឲ្យយើងចេះតែយកមកដាក់ទេចឹងខ្ញុំធ្លាប់តែធ្វើការឲ្យក្រុមហ៊ុនខ្ញុំធ្លាប់ដឹងថាគឺគេអត់ទទួលទេទោះបីជាចំណុចបន្តិចបន្តួចដែលយើងលាក់គេលាក់ចិត្តតែហ្នឹងប៉ុន្តែគេសង្កេតដឹងមែនតើជាមួយនឹងមេហើយការងារមួយគេdesign មួយខ្ញុំ design ឲ្យខាងប្រទេសជប៉ុនគេមានការត្រួតពិនិត្យ3ចន្លាក់មានន័យថាចេញពីក្រុមហ៊ុនយើងគឺគេពិនិត្យមួយហើយចូលទៅក្រុមហ៊ុនកដាលគេពិនិត្យមួយហើយបានចូលទៅក្រុមហ៊ុនអតិថិជនគេពិនិត្យមួយទៀតអញ្ចឹងបើសិនជាគេអត់ទទួលយកបានទេដំបូងគឺខាងមេរបស់យើងមិនមែនខាងអ្នកពិនិត្យរបស់យើងគាត់ពិនិត្យបើគាត់ទទួលយកបានទេគាត់ឲ្យយើងកែដល់ពេលដែលកែខាងគាត់ហើយបានគាត់បញ្ជូនទៅឲ្យខាងក្រុមហ៊ុនកដាលគាត់ពិនិត្យបន្តបើសិនជាគាត់ទទួលយកមិនបានទេគាត់
គាត់ឲ្យយើងកែនៅពេលដែលគេកែអស់ចិត្តហើយអូខេគាត់មើលថាអូសំភ្នែកហើយបានឲ្យអតិជនហើយបើអតិជនថាខុសទៀតយើងកែទៀតអញ្ចឹងរូបភាពបើសិនជាយើងធ្វើឲ្យខាងក្រុមហ៊ុនបែបគេ professional បែបក្រុមហ៊ុនលំដាប់របស់គេគឺគេពិនិត្យខ្លាំងមែនទែនអ្នកគ្នាមិនមែនចិត្តតែលេងសើច design លេងសើចបាត់បងដឹងហើយថាអូនមានអ្នកថាតាំងចិត្តជ្រុលស្នេហ៍ដងវិញមិនបានឃ្លាតអូនមួយថ្ងៃនឹកស្ទើរស្អីប្រានឹកនឹងក៏យ៉ានឹកតែអូនធូរដែរអ្នកគ្នាយើងអត់អាចប្រើអីផ្សេងក្រៅពីនឹងបានគេអត់ឲ្យប្រើមានន័យថាប្រើអីផ្សេងវាមានជាប់សម្រាមជាប់អីចឹងវាមានជាប់ដែលយើងកាត់អត់ដាច់អស់ចឹងទៅអញ្ចឹងយើងត្រូវធ្វើសម្រាប់តែរូបភាពតែមួយសោះយើងកាត់រាប់ម៉ោងអ្នកគ្នារូបមនុស្សស្រីវិញកាត់យូរមែនតើអាហ្នឹងអត់ឲ្យយើងមកនិយាយច្រើនពេកយើងសាកគូកងរូបភាពរបស់យើងមើលខ្ញុំដាក់ស្មោលឆាត់នៅជំនួយរូបភាពខ្ញុំឲ្យអស់ហើយតាមពិតទៅខ្ញុំចង់ដាក់រូបមនុស្សដើរឲ្យវាដើរបាំងមនុស្សចឹងណាប៉ុន្តែដោយសារតែខ្ញុំអត់ចង់ចំណាយពេលច្រើនដើម្បីទៅកែរករូបភាពហ្នឹងតាមពិតយើងចូល website មួយ website វាអត់ខ្វះទេរូបភាពអាហ្នឹងតែខ្ញុំអត់ចង់ចំណាយពេលយូរចឹងទេគ្រាន់តែបង្ហាញអ្នកនរគ្នាសង្ខេបហ្នឹងទៅសាកឲ្យយើងបានសមអត់សមតាមចិត្តយ៉ាងណាហ្នឹងហើយសាកដាក់ពលឺអីផ្សេងទៀតមើលដាក់ពលឺតិចទៀតទៅហេអូខេនៅនេះធ្លាប់ដឹងពីអំពីការដាក់រូបភាព gradient នេះ gradient នេះដល់ខ្ញុំបង្ហាញ gradient មួយហើយខ្ញុំ copy សិនអូខេអញ្ចឹងយើងចូលនេះអាក្រម select ហ្នឹងselect ហ្នឹងយើងមាន gradient ណារូបបែប set ពីច្រើនគេចង់ធ្វើអញ្ចឹងដែរអញ្ចឹងយើងចង់ដាក់ខាងស្ដាំយើងត្រូវយក0ណាបងប្អូនអាកន្លែងនោះវាហ្នឹងអូខេអញ្ចឹងខ្ញុំយកពណ៌ស្វាយពណ៌អីហ្នឹងមើលអូខេខ្ញុំដាក់កោកដាលខ្ញុំអត់ប្រាប់ច្រើនទេបើមិនយើងឃើញរូបភាពហ្នឹងអ្នកនរគ្នាដឹងថាអូអាហ្នឹងវាចេញជារូបបែបហ្នឹង gradient អញ្ចឹងយើងបានមួយខាងហ្នឹងគ្នាយើងបាន gradient វាមួយខាងហើយអញ្ចឹងយើង copy មួយយើងថតប៉ាសេនតិចមកយើង copy មួយហើយយើង double click លើវាមកយើងយកពណ៌មួយទៀតហើយយើងបន្ទាប់ពី0មុំលាតរបស់យើងគឺ180អ្នកគ្នាយើងដាក់180មកហើយយើងទៅពណ៌អីផ្សេងមកនេះអ្នកគ្នាយើងគ្រាន់តែអញ្ចឹងយើងដាក់អញ្ចឹងយើងចេញពណ៌មកគ្នាអាកន្លែង normal យើងហ្នឹង complete ដាក់ color បើអត់ដាក់ color ទេវាអត់ចេញបែបហ្នឹងមកទេអូខេនេះអ្នកគ្នាអញ្ចឹងខ្ញុំធ្វើលឿនខ្ញុំអត់ចង់បង្ហាញលម្អិតច្រើនណាស់ទេអ្នកគ្នាសង្ឃឹមថាអ្នកគ្នាតាមតន់ទៅហើយព្រោះខ្ញុំអត់ចង់ដាក់បែបហ្នឹងផងគ្រាន់តែបង្ហាញអ្នកគ្នាឲ្យបានដឹងខ្លះតែប៉ុណ្្នឹងទេហើយបើសិនជាចង់សួរពីចំណុចហ្នឹងបន្ថែមនេះអ្នកគ្នាមើលរូបនេះមើលរូបហ្នឹងgradient នេះគេអាចធ្វើរូបបែបហ្នឹងបានអញ្ចឹងណាអានេះគេបាញ់ឡាយបាញ់ភ្លើងដែលមានពណ៌បែបហ្នឹងទេប៉ុន្តែយើងក៏អាច design មកបែបហ្នឹងបានដែរអាហ្នឹងបើសិនជាយើងអង្គុយលម្អិតពីការធ្វើហ្នឹងវាមិនយូរទេបងប្អូនបើសិនជាអង្គុយចំណាយធ្វើប្រហែលជាអង្គុយតែ2នាទី3នាទីដើម្បីធ្វើរូបបែបហ្នឹងហើយយើងកាត់រូបឲ្យស្រាប់មកយើងដាក់អាហ្នឹងទៅម្ដងអូខេបើសិនជាមានចម្ងល់អីតើតងអាហ្នឹងទៀតអ្នកនរចាប់អត់សូវបានអាចសួរខ្ញុំបានអាច comment សួរក៏បានឬ chat ចូល page ក៏បានអញ្ចឹងយើងចូលដល់ចំណុចដែល save ហើយយើងយក file JPG មកដើម្បី support ជាមួយនឹង camera raw យើងដាក់ឈ្មោះមកហើយយើង save មកហើយយើងចូលទៅមើល camera raw របស់យើងបើកនៅអូខេបើកហើយអូខេយើងយករូបភាពមកហើយដល់ចំណុចហ្នឹងគឺចំណុចដែលបញ្ចប់ហើយអ្នកនរគ្នាគឺអត់មានអីច្រើនជាងហ្នឹងទេយើងមានតែចំណុចប៉ុណ្ណឹងដល់ចំណុចចាក់ពណ៌នេះគឺយើងចាក់ទៅតាមអ្វីដែលយើងចង់បានមកអត់មានថាខ្ញុំកំណត់លេខប្រមាណអ្នកនរគ្នាត្រូវតែកំណត់លេខប៉ុណ្ណឹងទេស្រឡាញ់ពណ៌បែបណាស្រឡាញ់
សាច់មុខមនុស្សបែបណាស្រឡាញ់សាច់ background ពណ៌បែបណាគឺយើងចាក់ទៅតាមចំណង់ចំណូលចិត្តរបស់ខ្លួនឯងមកអូខេអញ្ចឹងវីដេអូមួយហ្នឹងគឺចំណុចនៃការ design គឺមានតែប៉ុណ្ណឹងគឺអត់មានអីច្រើនទេអ្នកនេះហើយការចាក់ពណ៌នេះគឺវាបន្តិចដែរទេការចាក់ពណ៌គឺវាមិនបន្តិចដែរទេគឺវាគ្រាន់តែយើងដឹងថាគេចូលអីខ្លះចូលអីខ្លះតែប៉ុណ្ណឹងបានហើយហើយចំពោះការស្រឡាញ់ពណ៌អីគឺយើងធ្វើទៅតាមចំណង់ចំណូលចិត្តខ្លួនឯងទេចឹងមិនបាច់ចាំតាមអីច្រើនពេកទេរឿងចាក់ពណ៌អស់ហ្នឹងនោះគឺងាយស្រួលបំផុតអូខេអញ្ចឹងវីដេអូហ្នឹងគឺត្រូវបញ្ចប់ត្រឹមហ្នឹងអរគុណច្រើនអរគុណសម្រាប់ការចូលទស្សនាវីដេអូនេះរហូតដល់ចប់ហើយសង្ឃឹមថាអ្នកនរគ្នាក៏ជារៀនបានច្រើនអំពីការ design នៅក្នុង Adobe Photoshop ហើយបើសិនជាមានរូបអីដែលចង់ខ្ញុំ design ឲ្យក្នុងការយកទៅផុសលេងឬក៏ផុសនៅក្នុងបណ្ដាញសង្គមអីផ្សេងៗអាចឆាតចូល page របស់ខ្ញុំបានហើយសូមឲ្យខ្ញុំ design ឲ្យហ្នឹងទៅណាហើយចំពោះអ្នកដែលចង់ design ផលិតផលអីផ្សេងៗខ្ញុំមិនអាច design ឲ្យ free ទេអ្នកនរគ្នាខ្ញុំមានជាកញ្ចប់នៃការ design ដែរខ្ញុំមានក្រុមក្នុងការ design ដែរអ្នកនរគ្នាហើយបើសិនជាគ្រាន់តែចង់ខ្ញុំ design ក្នុងការផុសលេងទេអ្នកនរគ្នាអាចឆាតចូលក្នុង page ខ្ញុំបានឆាតរូបភាពអ្នកនរគ្នាចូលនៅក្នុង page របស់ខ្ញុំបានដែលមានឈ្មោះថា Art Moment នេះហើយហ្នឹងអ្នកនរគ្នាចំពោះរូបភាពដែលមានអត្ថិភាពសម្រាប់ឲ្យខ្ញុំបាន design លឿនៗនោះគឺរូបភាពបែបសម្លៀកបំពាក់បុរាណខ្ញុំចូលចិត្តនឹងការ design ហើយនិយាយដល់ទៅគឺអារម្មណ៍របស់ខ្ញុំគឺចិត្តរបស់ខ្ញុំគឺស្រឡាញ់ខាងបុរាណអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកគ្នាមានរូបភាពបែបសម្លៀកបំពាក់បុរាណគឺខ្ញុំ design បានលឿនមែនតើហើយបើសិនជាមិនអញ្ចឹងទេគឺអត់សូវប្រហែលទេអូខេអរគុណច្រើនមិនមែនជាសូបិនតែជារូបភាពសែនច្បាស់ចង់ប្រាប់ថាជឿណាស់តែបងមិនអាចញ៉ាជឿក្បាលហើយវិលមុខសងសាបដូរមកការបស្នេហ៍ខ្ញុំទៀតមិនបានព្រោះគេមានថ្មីហើយជាតិនេះខ្ញុំកាត់មកគឺសម្រាប់តែគេបបងចោលចង់មិនចប់តែតគ្មានស្នេហ៍ក្បែរឡើយបើត្រឹមចង់រាប់អានហេតុនៅពី